អានេះក៏មានបឋមបានពីមកពីខាងសាច់ទៀតដែរគឺករណីជនបកជនបកគាត់យកសាំងកាក់កម្លាំងផ្ទះហើយយកដូចគេរត់គឺមកតាមបានប្រដឹងមកសរុបតែស្លាប់ហ្នឹងគឺ9នាក់មានក្មេង4នាក់ក្មេង4នាក់ហើយតែចាស់ចាស់5នាក់នៅខាងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម ហ្នឹងហើយបងនេសានៅភូមិខ្ញុំផ្ទាល់9នាក់ហ្នឹងមិនមែនក្មេងទាំងអស់ទេបងក្មេងតែមិនមែនតែ5នាក់ទេបងក្រុមមនុស្សចាស់របៀបគាត់ស្លាប់ហើយគាត់មិនដឹងថាគាត់ដាក់ថ្នាំមិនដឹងគាត់ស្លាប់មកទេទៀតភ្លឺបងសាហាវបងសំខាន់វារៀបម៉ែក្មេកវាយាយវាប្រពន្ធវាហើយក្មេងៗអត់ដឹងថាវាដាក់ថ្នាំមិនដឹងអីមិនដឹងហើយវាដុតផ្ទះហ្នឹងហើយសំខាន់ម្នាក់ស្រីមួយទៀតដែលនៅផ្ទះចិត្តហ្នឹងវាបងប្អូនគេនៅជុំគ្នាអញ្ចឹងបងក៏គាត់ឃើញភ្លើងឆេះប្រហែលជាគាត់ឃើញភ្លើងឆេះគាត់ចុះមកមើលចុះមកមើលទៅប្រហែលជាឃើញម្នាក់ប្រុសហ្នឹងហើយក៏គេមកអាក៏គាត់មួយទៀតហើយគាត់ចូលពីកសូបែបនេះតាមប្អូនប្អូនប្រុសរបស់អ្នកស្លាប់ហ្នឹងគាត់និយាយគាត់គាត់ងើបមកគាត់ចុះមកឃើញឈាមឃើញអីគេអាកអីចឹងបងបើសិនជាអត់បងស្រីម្នាក់ទៀតហ្នឹងអត់អាកទេគេគិតថាផ្ទះហ្នឹងឆេះដេកស្លាប់អីតែអាកម្នាក់ទៀតដែលផ្ទះនៅចិត្តហ្នឹងចុះមកឃើញសាហាវបងហើយនៅមួយទៀតគ្រួសារគាត់ក្រអត់សូវមានទេហើយកូនច្រើនហើយសំខាន់ក្មេងៗហើយចេះមានក្មេងពីរនាក់គ្រួសារគ្រួសារគាត់មួយទៀតក្មេងពីរនាក់អត់ទៅគេងហ្នឹងហត់ដងគាត់ទៅគេងហ្នឹងតែថ្ងៃហ្នឹងគាត់មកមកគេងមួយម៉ាក់គាត់នឹងខ្ទមតូចបើសិនជាគាត់ទៅគេងនៅផ្ទះធំមួយយាយគាត់ទៀតស្មានអូមកពូជគាត់គឺទៅទាំងអស់ហ្មងណោះធွာបងអីគ្រួសារគាត់វាពិបាកហើយមកជួបរឿងអញ្ចឹងទៀតបើតាមខ្ញុំដឹងហ្នឹងគាត់លែងគ្នាហើយគាត់យាយគាត់ហើយនឹងម៉ែក្មេងគាត់នឹងទៅយកប្រពន្ធគាត់មកងាកមិញនឹងយកកៅយកអីមកហ្នឹង